ក្មេងយំអាស្រីចង្រៃបើអញមិនព្រមរៀបការទេក្មេងពីរនាក់នេះនឹងត្រូវគេយកទៅឥឡូវនេះហើយនៅចង់ស៊ីបាយមិនបងលុយទៀតអីមីងទី2ការបង្ខំទិញលក់បែបនេះគឺខុសច្បាប់ហើយខុសច្បាប់អញចិញ្ចឹមពួកឯងធំប៉ុណ្ណឹងបើមិនឲ្យថ្លៃទឹកដោះ500យន្តទេកុំសង្ឃឹមថាបានចេញទៅរកឃើញម្ចាស់កំពុងមានបញ្ហាប្រព័ន្ធអតិសុខុមប្រាណត្រូវបានដំណើរការបងប្រុសចិនរៀបការជាមួយខ្ញុំទៅខ្ញុំនឹងនាំប្អូនទៅរស់នៅជាមួយបងសុំតែថ្លៃទឹកដោះ500យន្តប៉ុណ្ណោះគេខេងឯងឈួតហើយមែនទេទៅរកគេជាមនុស្សខ្វិនក្ររហូតដល់កណ្ដុរក៏មិនចង់ចិត្តផងគេទៅរកលុយ500យន្តមកពីណាកញ្ញាហ្គាតាអ្នកនិយាយមែនទេបើតាមខ្ញុំមិនឲ្យអ្នកពិបាកទេនិយាយមែនឲ្យតែបងហ៊ានរៀបការខ្ញុំក៏ហ៊ានការដែរនេះជាលុយឧបត្ថម្ភ500យន្តព្រមទាំងបានស្បៀងអាហារលុយឲ្យអ្នកចំណែកមនុស្សខ្ញុំយកទៅអូហូពិតជាមានលុយមែនយកព្រមអាស្រីចង្រៃនេះជារបស់អញហើយឈប់សិនប្រគល់លិខិតបែងចែកគ្រួសារនិងបណ្ណកម្មសិទ្ធិដីនៅវិញជួយទាំងមករួចផ្តិតមេដៃស្ដោះយកដេកសាច់កំជើនោះទៅចុះឲ្យពួកឯងញងងាយក៏ស្លាប់ទៅតោះទៅវិញជួយទាំងខ្ញុំនឹងជួយអ្នកសាងសង់ទៅថ្ងៃមុខឲ្យតែខ្ញុំមានអីហូបពួកឯងក៏មិនឲ្យខ្វះដែរចាស់តោះយើងទៅនេះមិនមែនជាដេកសាច់កំជើទេនេះគឺជាកំណប់ទ្រព្យដែលអាចបង្កើតមាសបានរាប់ម៉ឺនដំឡឹងឈាវក៏ឈាវអីតោះយើងទៅដេកសាច់កំជើនេះគឺជាភ្នំមាសរបស់យើងបាយឆាទើបតែឆ្អិនក្តៅដាក់អំបិលរួចហើយប្រញាប់ហូបពេលនៅក្តៅបងស្រីឈ្មោះណាស់ឈាវក៏ខានហូបឆ្អែតបែបនេះយូរហើយហូបយូរទៅឈាវក៏ឈាវអីទៅថ្ងៃមុខតាមបងស្រីនឹងមានបាយសហូបរាល់ពេលបងប្រុសចិនដេកកក់នៅទីនេះទោះបីជាដីប្រៃតែខ្ញុំមានវិធីកែច្នៃវាអាចដាំបន្លែដែលផ្អែមជាងគេបានឲ្យតែអូនចង់ដាំបងជាអ្នកកាប់ដីនិងដងទឹកមិនថាអូនចង់ធ្វើអ្វីបងនឹងនៅក្បែរជានិច្ចបានសម្រេចហើយប្រព័ន្ធអតិសុខុមប្រាណពិតជាបានកែច្នៃដីប្រៃមែនកែខេងឯងជាស្រីអត់ឈាមចប់រស់នឹងកញ្ច្រែងទាំងអស់នេះសុទ្ធតែជារបស់គ្រួសារហ្គាបើបាត់មួយអញនឹងវីកំតិចរងរហែករបស់ឯងនៅថ្ងៃនេះមិនខានកុំសង្ឃឹមថាបានចំណេញពីអញឲ្យសោះដាក់ចុះបើខូចកូនឈើនៅទីនេះតែមួយដើមខ្ញុំនឹងឲ្យអ្នកចេញទៅទាំងដេកលើស្នែងអាខ្វិនចង្រៃឯងបំភ័យអ្នកណាអញយករបស់ខ្លួនឯងតើខុសច្បាប់អីមីងទី2បើកភ្នែកឆ្កែរបស់អ្នកមើលឲ្យច្បាស់ក្នុងលិខិតបែងចែកគ្រួសារមានសរសេរច្បាស់លាស់មានទាំងត្រាត្រឹមត្រូវទៀតផងទាំងដីនិងឧបករណ៍គឺចែកឲ្យពួកយើងទាំងអស់បើអ្នកហ៊ានប្លន់ទៀតខ្ញុំនឹងទៅប្តឹងប៉ូលីសឲ្យចាប់អ្នកដាក់គុកភ្លាមស្ដោះចាត់ទុកថាពួកឯងពូកែចុះយករបស់អេតចាយមកធ្វើជាកំណប់ចាំមើលដីប្រៃកំជើនេះអាចដាំអីកាត់ទៅនេះលបឿនលូតលាស់នេះមានប្រព័ន្ធនេះដេកសាច់កំជើនេះនឹងក្លាយជាភ្នំមាសពិតមែនហើយមកមើលមកទិញបន្លែសាឡាត់ទើបបេះថ្មីស្រស់ស្រួយផ្អែមឆ្ងាញ់បើមិនឆ្ងាញ់មិនយកលុយទេអូហូរងាបែបនេះទៅរកបន្លែសាឡាត់ស្រស់ស្អាតបែបនេះមកពីណាមើលទៅពិតជាស្រស់ណាស់បងស្រីសាក់មើលទៅបើមិនផ្អែមស្រួយមិនបាច់ឲ្យលុយខ្ញុំទេពិតមែនហើយផ្អែមស្រួយណាស់គ្មានរសជាតិល្វីងតតែសោះលក់មិនដែរមួយយន្តបាន2គីឡូយក2គីឡូមកទេយក4គីឡូអ្នកភូមិផ្អើលទិញឯងធ្វើអីហ្នឹងផ្លូវមានកន្លែងដើរតើលោកអ្នកគ្រប់គ្រងមានមនុស្សមកបង្កការនឹងវីកំតិចតូបលក់ដូរអ្នកណាអនុញ្ញាតឲ្យមកតាំងតូបនៅទីនេះស្គាល់ច្បាប់ទម្លាប់អត់ក្រឡាប់វីចោលទៅហើយអ្នកគ្រប់គ្រងអីធ្វើអីហ្នឹងអាសាមចង់ហាមសាច់ទៀតមែនទេចេញទៅម្ខាងទៅកញ្ញាហ្គាកុំខ្លាចអីបន្លែសាឡាត់គ្រួសារអ្នកគឺលេខ1ក្នុងក្រុងនេះទៅថ្ងៃមុខតូបល្អមួយនេះគឺទុកឲ្យអ្នកហើយគ្មានអ្នកណាហ៊ានមកដណ្ដើមទេអរគុណលោកអ្នកគ្រប់គ្រងនេះ15យន្តជាលុយលក់បន្លែថ្ងៃនេះអ្នកទុកទៅបាន15យន្តពិតមែនតោះបងប្រុសចិនយើងទៅទិញស្ករគ្រាប់ឲ្យឈាវកៅនឹងឆៃអុយបាទហើយទិញលេលាបដៃឲ្យអូនផងចាស់តាមបងចុះ15យន្តអាស្រីចង្រៃនេះធ្វើម៉េចអាចរកលុយបានច្រើនម្លេះក្នុងមួយព្រឹកបន្លែនេះច្បាស់ជាមានអាចកំបាំងហើយហឹមផ្លូវរកស៊ីមានបានមិនអាចឲ្យអ្នកក្រៅចំណេញបានទេបងប្រុសចិនកុំងាកក្រោយបងជីដូនមួយរបស់ខ្ញុំកំពុងលួចតាមពីក្រោយប្រកាសជាចង់បានបន្លែយើងហើយកុំខ្លាចអីមានបងនៅទីនេះយប់នេះទៅវិញបងនឹងបិទទ្វារបង្អួចឲ្យចិត្តឈឹងតែម្ដងមិនបាច់ហត់ទេបងបើគេហ៊ានមកខ្ញុំនឹងដាក់ថ្នាំក្នុងរោងបន្លែឲ្យគេទទួលផលកម្មខ្លួនឯងអាស្រីចង្រៃរកលុយបានច្រើនណាស់យប់នេះអញនឹងដកយកទៅលក់ឲ្យអស់ចាំមើលវាធ្វើអីកើតអូយរមាស់ណាស់រមាស់ស្លាប់ហើយដេកនេះមានថ្នាំពោលអូយរមាស់ណាស់រមាស់ពាក់កណ្ដាលយប់មិនដេកមកលួចចូលក្នុង